សម្រាប់ថ្ងៃនេះខ្ញុំនឹងមកចែករំលែកពីរបៀបស្លសម្លសុបត្រាវជាមួយនឹងត្រីបំពងចា៎ឥឡូវនេះយើងចូលមើលពីរបៀបធ្វើទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍ការចូលមកកាន់ឆានែល chi bánh xôi men chỉ hứ hiệp bí đông sốt tâm so chỉ cho năm mốt một con chan chẳng cớ chả ní cứ chỉ tray chân chả chỉ mua tray nó cứ tray chân tầm mà đòn chả là ní nên khi mà thuê xong áp tray nó gặp chỉ đông thịt tôi chả tray ní khi mà thuê thay lần xong áp nó gặp chỉ đông thịt rồi hái là ní chưa mà thuê xong lo sụp tra bao chứ chưa mà đặt một bông trái chả ăn vì làm cửa hòm sẵn ចា៎ឥឡូវនេះត្រាវកបបងរួចហើយត្រីកបបងរួចហើយចា៎យើងធ្វើការយុទ្ធសាស្ត្របន្តទៀត ចាគឺយើងទុកឲ្យពុះដែរបន្តិចគឺសម្លយើងនឹងបានចាក់រីរាល់ហើយចានេះយើងអាចបិទភ្លើងបានហើយចាឥឡូវនេះសម្លយើងបានឆ្អិនហើយមានក្លិនឈ្ងុយមែនតើចាឥឡូវនេះយើងមកធ្វើការដួសដាក់ចូលឆ្នាំងតូនអ្នកខ្ញុំក៏សូមអរគុណច្រើនដល់បងប្អូនដែលបានតាមដានខ្សែវីដេអូពីរបៀបធ្វើសម្លសុបត្រាយជាមួយនឹងនាងខ្ញុំចាអរគុណច្រើន ចា៎នេះរីករាល់ហើយនាងខ្ញុំបន្ថែមនៅខ្ទឹមបំពងបន្តិចចា៎អូខេហើយប្រសិនបងប្អូនពេញចិត្តរកការចំអិនរបស់នាងខ្ញុំចា៎សូមជួយ Subscribe ក៏ដូចជាចែករំលែកលើឆានែល YouTube សុគន្ធាគូឃីងបងប្អូនទទួលបាននូវមុំហូបថ្មីៗពីនាងខ្ញុំជារៀងរាល់ថ្ងៃចា៎អរគុណច្រើនជូនពរសុខភាពល្អជួបគ្នានៅវីដេអូក្រោយៗទៀត